ចង់បាន backpack មួយដែលមើលទៅមិនសមភ្នែកហើយនឹងទាន់សម័យមែនទេមកមើលនេះនេះគឺជា Targos Avila ពណ៌ Midnight Navy ដែលគ្រាន់តែឃើញភ្លាមមកក៏ដឹងថាប្លែកហើយលយខុសពីគេដែរចំពោះកាបូបនេះគឺមិនត្រឹមតែស្អាតទេប៉ុន្តែវាមានភាពរឹងមាំនិងមានគុណភាពខ្ពស់ខ្លាំងមែនទែនវាមានរូបរាង slim មិនប៉ោងមិនរញ៉េរញ៉ៃប៉ុន្តែអាចដាក់របស់របរប្រើប្រាស់បានជាច្រើនទៀតផងបើមើលពីផ្ទៃខាងក្នុងវិញណាវាមានប៉ុងការពារ laptop របស់លោកអ្នកពីការប៉ះទង្គិចផ្សេងៗសម្រាប់ខ្សែការពារវិញវាមានប៉ុងទន់ល្មើយដែលធ្វើឲ្យលោកអ្នកស្ពាយយូរប៉ុណ្ណាក៏អត់ឈឺស្មាដែរសំខាន់ណាស់វាមានខ្យល់ចេញចូលខ្នងរបស់យើងបានយ៉ាងល្អមិនថាយើងស្ពាយទៅធ្វើការឬក៏ទៅសាលារៀនទេក៏នៅតែមានអារម្មណ៍ថាស្រួលនិងមានទំនុកចិត្តខ្ពស់ជានិច្ចហើយអ្វីដែលកាន់តែពិសេសនោះវាគឺជាកាបូបការពារបរិស្ថាន eco friendly កាបូបស្ពាយមួយនេះពិតជាស័ក្តិសមមែនទែនសម្រាប់យុវវ័យសម័យថ្មីដែលចង់បានភាពចាស់ទុំនិងភាពទាន់សម័យនៅក្នុងពេលតែមួយអាចរកជាបានតាមរយៈ app i Electronic ឬក៏ក្រុមហ៊ុន i Electronic ទាំងពីរទីតាំងដែលមានអាសយដ្ឋាននិងលេខទូរស័ព្ទដូចខាងក្រោម។